បែកចាក់ឆ្កើប្រហែលជាជាប់រវល់ចាក់ឆ្កៅណាអូយមែនទេនោះឃើញមែនតាតែឡើយមកជួយមីឡាសិនណារត់តែពីក្រោយតែហាក់ឲ្យចាំបែកឆ្មេអូតែតអូទីបានជាខែមួយទៀតណាតែដាក់អើទីទៅក៏ស្លែនបានបែកឆ្មេហ្នឹងហើយក៏បបួលគ្នាមកវាយដើកចាំយើងវាយបិណ្ឌដើកហើយចាំយើងទៅវាយអាបែកចាក់ឆ្កែក៏មិនទៅធ្វើពេលដែរម៉ៃតែងណែដាក់ច្បាប់សម្រាប់ការងារហើយនៅឆ្លៀតមក follow up ការងារទៀតណាហើយគ្នាគ្នាទៅហូបដើកតាមខ្លួនឯងអត់នៅផងហ្នឹងណាជ្រោប្រាប់តែកន្លែងដើកទៅក៏ឃើញ team enemy ក្រហមទៀតនៅនឹងមែនតា តែឥឡូវនេះ team enemy បដូរចិត្តហើយត្រឡប់មក mid វិញណាជ្រោបហាក់ចាំបែកឆ្មែជាមួយនឹងចាយចូលឡដាក់ LT ទៅស្លាបានបែកឆ្មែម្ដងទៀតណាអត់ខ្លាចជាខែរអ៊ីរះទៅជ្រោបរត់ចេញមកថៃហ្នឹងបបួលគ្នាពីនេះจะព្រួយណាទៅឆ្លើយឆ្លើយនៅមុខតែ enemy ដែលត្រូវទុកក្រុងស្លឹក Ispilan នេះឥឡូវនេះថាការ clear minion ហើយចំពោះនេះ clear ខ្លាដល់ចុកបាញ់ដល់ក្នុងផ្ទះណាស្ទើរតែចែកមកចូលមកនោះជារូបសេរីហាក់នៅក្នុងផ្ទះនោះតែម្ដងដែលមក LT ទៅក៏ slan បានចែកមកចូលនឹងហើយជារូបសំរត់ចេញមកផ្លែសិនណាយព្រោះអីអត់មាន LT ហើយអត់មាន skill ទៀតអញ្ចឹងមានតែរត់តែរត់មកថត់ឲ្យលបអញ្ចឹងដើម្បីរងចាំ skill cool down ណឥឡូវ skill cool down ហើយជារូបហាក់ទៅអត់មានចាប់ enemy ទៅណាតែចំទ្វារឆ្លងភពឯណាណីនេះឥឡូវបច្ចុប្បន្នជាឱកាសរបស់យើងថាឈាមតែបដាយហ៎ជារូបថែមមក skill ទៅក៏ slam មកណាបច្ចុប្បន្នជាកិច្ចបង្ហើយបុនណាសុំយកពេលវេលាទៅ clear lord សិនណាខ្លាញ់ lord ណាស់អត់គិតនៅខាងចរោបទេនៅខាងតែ enemy ហ្នឹងសើតែកំពុង clear lord ហ្នឹងឃើញញ៉ាពាក់ឆ្មាហោះមែអូចរោបស្រីហាត់អញ្ចាំដាក់ ulti ហើយវាជួនចៃដល់ណាទ្វារឆ្លងភពហ្នឹងមកដល់ទៀតណាចរោបក៏ហក់ទៅវិញអូយដាក់មក skill ហើយថែមមកចាក់កទៀតតែមកទៅ slap បានតែបច្ចុប្បន្នណាហើយក៏ធ្វើរត់ចេញសតងមើល map ទៅមកចាំង color រត់ម្នាក់ឯងគ្នា2 3 4នាក់ចឹងចរោបក៏ត្រូវតែហក់ទៅជួយហក់ចាំអាប៉ឆ្មាហ្នឹងហើយក៏អាស៊ីបានស្លែនអាប៉ឆ្មាហ្នឹងម្ដងទៀតហើយរឿងវាអត់តាន់ចាប់ធំហ្នឹងទេណាមើល map ទៅឃើញអាប៉ចាស់ស្លាប់បុកទេហ៎បកាណាគេកំពុងអាសាំភ្លើចេះទៀតអីហ្នឹងបើវាអវ៉ាន់គេចឹងណាមានឲ្យរួចខ្លួនទេហាក់ចាំឲ្យថែមមកអើទីទៀតវាគេរៀងតាន់ដែរអត់តាន់ដែរណាពេលកើតតែចាំពីមុខឲ្យហើយគឺដេញតាមវាយហ្មងបាច់ប្រើ ulti រត់អីទៅគ្មានឲ្យរួចខ្លួនទេហាមកចង់វាយបើ enemy ហ៎សិតតែមើល map ទៅឃើញ team កំពុងតែឆ្លោះគ្នាណាអាការហូបសុកសុកឡៃសិនចឹងសេរីហាក់ចាំបេច្បាក់នៅក្នុងផ្ទះនេះដាក់មក ulti ថែមទៀតទៅក៏ slam បានបេច្បាក់អញ្ចឹងណាដល់ពេលវេលាមកឆ្លេឆ្លាឆ្លេឆ្លានៅមកភូមិមួយគ្រឹះបើ enemy ទៀតហើយឥឡូវនេះយើងធ្វើការ clear minion សិនណាបើ minion បើយើងបុកទៅណាជ្រកស្រីថាទៅមិនហើយចាំចខាយអូកំពុងតែហក់ទៅហ្នឹងស្រាប់តែ team ជាមួយនឹង minion ហ្នឹងក៏បុកផ្ទះវាយតែ enemy វាយភូមិគ្រឹះ enemy បែក